នៅក្នុងជំនួបពិភាក្សាការងាររវាងអាយុដំបណ្ឌិតអុករ៉ាប៊ុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទជាមួយនឹងលោកស្រីហានីគីមនាយិកាមូនីធីអៃហ្វេតនៅទីស្តីការក្រសួងកាលពីថ្ងៃទី11ខែសីហាភិគីទាំងពីរបានកត់សម្គាល់ថាក្របខណ្ឌនៃកិច្ចសហប្រតិបត្តិការនេះបានចាប់ផ្តើមតាំងពីឆ្នាំ1666រៀងរហូតមកទល់ពេលនេះនឹងពេលខាងមុខជាបន្តទៀត ដោយលោកស្រីហានីគីមបានទទួលស្គាល់ពីកិច្ចខិតខំប្រឹងប្រែងនិងកិច្ចសហការល្អរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដែលជាគន្លឹះធ្វើឲ្យសមិទ្ធផលក្នុងក្របខ័ណ្ឌនៃការអនុវត្តគម្រោងទាំងនោះសម្រេចបានប្រកបដោយមោទនភាពលោកស្រីសង្កេតឃើញថាចាប់តាំងពីព្រះរាជាណាចក្រកម្ពុជាបានចូលជាសមាជិកភាពរបស់អាយហ្វេតតាំងពីឆ្នាំ1666ប្រទេសកម្ពុជាទទួលបានការគ្រប់គ្រងអនុវត្តគម្រោងដែលមានទឹកប្រាក់ចំនួនប្រមាណ100លានដុល្ល
ដោយមានការបង្កើនថវិកាសម្រាប់សមាជិកភាពរបស់កម្ពុជាបន្ថែមទៀតដើម្បីលើកកម្ពស់កិច្ចសហប្រតិបត្តិការឯកន្តមានភាពទូលំទូលាយសម្រាប់ផលប្រយោជន៍ក្នុងការរួមចំណែកកាត់បន្ថយភាពក្រីក្ររបស់ប្រជាកសិកររួមនៅតំបន់ជនបទតាមទិសដៅរបស់រាជរដ្ឋាភិបាលកម្ពុជាលោកស្រីបានគូបញ្ជាក់ថានៅថ្ងៃទី1ដល់ថ្ងៃទី5ខែធ្នូឆ្នាំ2014ខាងមុខនេះអាយពេតនិងក្រុងរៀបចំសិក្ខាសាលាថ្នាក់តំបន់ ស្ដេចពីអាស៊ីប៉ាស៊ីហ្វិករីហ្គិននៅខេត្តសៀមរាបហើយក៏មានបំណងជួយផ្សព្វផ្សាយអំពីបទពិសោធន៍ដល់អនីផងដែរក្នុងឱកាសនោះលោកស្រីស្នើសុំឲ្យអាយុដំរដ្ឋមន្ត្រីពិនិត្យលទ្ធភាពពេលវេលាជាក់ស្ដែងដើម្បីអញ្ជើញចូលរួមនៅក្នុងព្រឹត្តិការណ៍ដ៏មានសារៈសំខាន់នេះជាការឆ្លើយតបអាយុដំបណ្ឌិតរដ្ឋមន្ត្រីមានសេចក្តីរីករាយទទួលយកសំណូមពរខាងលើនេះព្រមទាំងបានជំរុញជូនយ៉ាងច្បាស់អំពីយុទ្ធសាស្ត្រច
ការចិញ្ចឹមសត្វនិងវារីវប្បកម្មនិងការអនុវត្តគោលនយោបាយស្តីពីការបង្កើនផលិតកម្មដំណាំស្រូវនិងការនាំចេញអង្គររបស់រដ្ឋាភិបាលយ៉ាងណាមិញមូលនិធិអៃហ្វេតក៏ជាកោសិកាមួយដែលបានចូលរួមយ៉ាងរស់រវើកនៅក្នុងយុទ្ធសាស្ត្រដោយបានរៀបរាប់ខាងលើនេះឯកឧត្តមបណ្ឌិតរដ្ឋមន្ត្រីស្នើសុំឲ្យអៃហ្វេតជួយបន្តការគ្រប់គ្រងដល់កសិករខ្នាតតូចរួមចំណែកពង្រឹងសកម្មភាពបន្សាំទៅនឹងការប្រែប្រួលអាកាសធាតុ ដែលជាបញ្ហាបច្ចុប្បន្នភាពព្រមទាំងការពង្រឹងសមត្ថភាពមន្ត្រីរាជការទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិក្នុងក្របខ័ណ្ឌនៃគម្រោងមានសារៈសំខាន់នេះ